រុនសួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំហើយក៏សូមអរគុណច្រើនដែរដែលបានចូលមកទស្សនាគឺថ្ងៃនេះខ្ញុំចង់ធ្វើខសាច់ជ្រូកជាមួយនឹងពងមាន់ដោយសារពងមាន់នៅក្រោយផ្ទះបានសន្សំទុកជាច្រើនចឹងហើយនឹកឃើញថាយកមកធ្វើខដែរក៏ឆ្ងាញ់ដែរហើយពងនេះវាទូចទេព្រោះអីមាន់ខ្ញុំវាពូជវាទូចជាមួយខ្ញុំយកពងមាន់ពីផ្សារយកមកប្រៀបធៀបឲ្យអ្នកទាំងអស់គ្នាបានឃើញអូខេឥឡូវហ្នឹងនៅក្នុងដៃនេះគឺជាពងដែលខ្ញុំទិញមកពីផ្សារຂະຫນាត់វាប៉ុណ្ណឹងរីឯពងមាន់ដែលខ្ញុំចិញ្ចឹមនៅក្រោយផ្ទះគឺຂະຫນាត់វាប៉ុណ្ណេះហើយក៏មានខ្លះពូជខ្លះទូចជាងនឹងទៀតនេះមួយនេះចង់ប្រប៉ិនពងក្រួចហើយឃើញទេទូចជាងនឹងទៀតចឹងហើយធ្វើអាពងមាន់ទូចនេះវាឆ្ងាញ់ហើយថ្ងៃនេះផងដែរខ្ញុំនឹងប្រើឆ្នាំង Instant Pot នេះដើម្បីធ្វើខហ្នឹងចឹងហើយបាទខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាព្រោះអីតែក៏ពិតខពងមាន់អីហ្នឹងខ្ញុំឃើញគេបង្ហាញនៅក្នុង YouTube ជាច្រើនហើយប៉ុន្តែខនៅក្នុងឆ្នាំង Instant Pot នេះដូចជាមិនសូវមានអ្នកបង្ហាញទេដូច្នេះហើយខ្ញុំចង់បង្ហាញព្រោះឥឡូវនេះខ្ញុំឃើញថាមានបងប្អូនខ្មែរយើងគាត់មានអាឆ្នាំងនេះច្រើនណាមិនចាំបាច់តែមក Instant Pot នេះទេប៉ុន្តែគេហៅថា pressure cooker គឺជាឆ្នាំងលក្ខណៈមានសម្ពាធហើយម្ល៉េះហើយយើងប្រើពេលវេលាចម្អិនខ្លីគ្រឿងផ្សំរបស់ខ្ញុំគឺមានដូចជាសាច់ជ្រូកខ្ញុំមិនបានផ្លឹងចំនួនទេនេះប៉ុន្តែឃើញតែច្រើនព្រោះអីគ្រឿងផ្សំវាមានតែសាច់និងពងមាន់នោះដូច្នេះហើយខ្ញុំប្រើច្រើនតែអ្នកខ្លះគេថែមត្រពាំងថែមតៅហ៊ូអីចឹងណាអាហ្នឹងតាមតែការចូលចិត្តទេណាតែខ្ញុំធ្វើដូចថាសាមញ្ញបំផុតហើយគឺសាច់ជ្រូកហើយនិងពងមាន់រីឯពងមាន់វិញគឺចំនួនអាស្រ័យទៅការចូលចិត្តទេខ្ញុំមានក្មេងច្រើនម្ល៉េះហើយឥឡូវដាក់ពងមាន់ឲ្យច្រើនបន្តិចហើយយើងស្ងោរឲ្យហើយបន្តិចទៀតខ្ញុំនឹងបកវាទុកជាមួយគ្នាដែរខ្ញុំមានទឹកដូងក៏បានទឹកសូដារសជាតិដូងគេហៅថា Coco Rico ក៏បានដែរគឺយើងត្រូវការចំនួន3កែវ3 cup ហើយនឹងខ្ទឹមក្រហម1ហើយនឹងនេះគឺជាគេហៅថាស្ករតាំងម៉ែដូចធម្មតាពេលយើងធ្វើនៅចក្រានធម្មតាយើងក្លោចស្ករសិនណាហើយបានយើងដាក់សាច់ចូលតែដោយសារតែខ្ញុំប្រើឧបករណ៍ Instant Pot នេះខ្ញុំត្រូវក្លោចស្ករឲ្យហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាថាខ្ញុំធ្វើយ៉ាងម៉េចជាមួយនឹងស្ករនេះហើយស្ករនេះផងដែរគឺខ្ញុំគ្រាន់តែដាក់ខ្លាញ់បន្តិចចំនួន1ស្លាបព្រាបាយហើយនឹងស្ករ2ស្លាបព្រាបាយហើយចាំឲ្យវាក្តៅទៅវាឡើងពណ៌ក្រហមណារួចហើយក៏ដកវាចេញពីភ្លើងហើយទុកម្ល៉េះសិនហើយមួយទៀតដែលត្រូវការគឺជាទឹកត្រីហើយនឹងទឹកសុទ្ធដែរប៉ុន្តែពេលដែលខ្ញុំបង្ហាញវគ្គនីមួយៗចាំខ្ញុំបញ្ជាក់ពីចំនួនដែលខ្ញុំប្រើទៀតអូខេខ្ទឹមក្រហមនេះគឺយើងត្រូវបកសម្បកវាហើយគឺហាន់វាឲ្យតូចទុកប្រឡាក់ជាមួយនឹងសាច់នេះគឺជាសាច់ជ្រូកដែលខ្ញុំនឹងយកមកប្រើហើយការត្រៀមរបស់វាគឺខុសគ្នានឹងយើងធ្វើនៅក្នុងចក្រានធម្មតាគឺដំបូងខ្ញុំត្រូវយកវាមកស្រុះជាមួយនឹងទឹកក្តៅសិនខ្ញុំចង់ប្រាប់ថាផ្នែកសាច់ជ្រូកដែលខ្ញុំប្រើហ្នឹងគឺភាសាអង់គ្លេសគេហៅថា pork shoulder
គឺមានន័យថាវាជាស្មារបស់ជ្រូកព្រោះវាមានសាច់ផ្នែកផ្សេងៗដូចជាផ្នែកគូតផ្នែកឆ្អឹងជំនីអីចឹងណាមូលហេតុដែលខ្ញុំត្រូវស្រោះវាគឺដោយសារយើងប្រើឧបករណ៍ Instant Pot នេះចម្អិនដូច្នេះហើយយើងមិនអាចដូចថាបើកវាដើម្បីគៀយកកំអែលវាចេញទេណាវាមិនដូចជាយើងចម្អិននៅលើឆ្នាំងធម្មតាទេដូច្នេះហើយដើម្បីកាត់បន្ថយកំអែលនៅក្នុងឆ្នាំងធំយើងគឺយើងត្រូវស្ងោរវាចឹងឃើញទេចេញអាកំអែលនឹងទៅហើយយើងស្រង់វាចេញពេលណាយើងធ្វើម្ហូបមួយនេះនៅក្នុងឆ្នាំង Instant Pot គឺការត្រៀមរបស់វាខុសប្លែកពីការដែលយើងចម្អិននៅលើចង្ក្រានធម្មតាចឹងហើយបានខ្ញុំចង់លើកវាយកមកបង្ហាញអ្នកទាំងអស់គ្នាឃើញទេបើសិនជាយើងចម្អិនលើឆ្នាំងធម្មតាយើងអាចយកវាគៀនេះចេញបានក្រោយពេល5នាទីយើងក៏ស្រង់វាចេញរួចហើយក៏លាងសម្អាតវាបន្តិចទៅហើយចាំខ្ញុំបង្ហាញវាបន្តទៀតបន្ទាប់ទៅនេះគឺជាការដែលយើងយកសាច់ហ្នឹងមកហាន់ជាដុំតូចៗឬក៏ធំៗតាមតែចំណូលចិត្តរបស់យើងណាអ្នកទាំងអស់គ្នាឃើញថាសាច់វាមិនតាន់ឆ្អិនមែនទេព្រោះយើងចម្អិនតែ5នាទីតែមិនអីទេព្រោះយើងចម្អិនដើម្បីកាត់កំអែលទេមិនមែនយកឆ្អិនទេខ្លាញ់នេះជាខ្លាញ់ស្បែកវាដូច្នេះបើយើងអត់ចូលចិត្តយើងអាចកាត់វាចេញបានអូយអ៊ីឡៃអើយឲ្យម៉ាមីធ្វើម្ហូបតិចមើលឥឡូវហ្នឹងសាច់ខ្ញុំកាត់ដុំៗរួចរាល់អស់ហើយអញ្ចឹងវគ្គនេះគឺខ្ញុំត្រូវប្រឡាក់វាទុកចោលសិនគ្រឿងប្រឡាក់មានដូចជាស្ករ3ស្លាបព្រាបាយហើយមុននឹងដែរខ្ញុំភ្លេចបង្ហាញទៅគឺយើងត្រូវការម្រេចហើយចំនួនគឺអាស្រ័យតាមការចូលចិត្តទេរួចហើយទឹកត្រី4ស្លាបព្រាបាយម្សៅស៊ុបមាន់1ស្លាបព្រាបាយហើយនឹងខ្ទឹមក្រហមដែលយើងបានកាត់ទូចៗឬក៏ចិញ្ច្រាំអីហ្នឹងណាដាក់ចូលហើយបើសិនជាអ្នកទាំងអស់គ្នាមានគល់ខ្ទឹមសឬក៏គល់ស្លឹកខ្ទឹមអាចប្រើអាហ្នឹងផងក៏បានដែរបន្ទាប់មកគឺយើងត្រូវកូរវាឲ្យសព្វហើយប្រឡាក់វាទុកចោល1ម៉ោងបើកាន់តែយូរកាន់តែល្អដូចខ្ញុំថាចឹងការត្រៀមគឺខុសគ្នានឹងពេលដែលយើងចម្អិននៅលើចង្ក្រានធម្មតាព្រោះគ្រឿងទាំងនេះពេលយើងប្រើក្នុង Instant Pot យើងមិនអាចបើកគ្របដាក់ចូលបើកគ្របដាក់ចូលទេគឺថាតែបិទហើយតែពេលបើកគឺដឹងតែឆ្អិនហ្មង
មើលទៅដូចជាក្បាច់ក្បូរបន្តិចក៏ប៉ុន្តែបើគិតមែនទែនទៅគឺវាងាយស្រួលដោយសារសម្រាប់អ្នកដែលធ្វើការអីគឺយើងអាចធ្វើវគ្គទាំងនេះទុកជាមុនសិនហើយដល់ពេលថ្ងៃដែលចម្អិនយើងដាក់ចម្អិនទៅហើយយើងបាច់ចាំឈរចាំនៅហ្នឹងណាចឹងថាវាក៏មានផលប្រយោជន៍ហើយក៏មានផលវិបត្តិខ្លះដែរវាស្រ័យទៅលើជីវិតយើងម្នាក់ហើយតាមគ្រួសារណាបើយើងមានពេលច្រើនយើងចង់ប្រើវិធីដូចសម័យម៉ាក់ប៉ាយើងសម័យតាយាយយើងក៏ធ្វើទៅតែបើសិនជាយើងរវល់អីចឹងទៅតែយើងចង់ឃ្លានញ៉ាំម្ហូបហ្នឹងយើងក៏ប្រើវិធីនេះទៅណាហើយនឹងស្ករដែលយើងបានកឡោចមុនហ្នឹងណាអានេះជួយឲ្យខហ្នឹងវាคล้ายទៅជាពណ៌ក្រហមដូចតែយើងខនៅលើចក្រានធម្មតាអ្នកទាំងអស់គ្នាឃើញថាស្ករតាំងម៉ែហ្នឹងពេលណាវាប៉ះជាមួយនឹងសាច់ដែលត្រជាក់គឺវាក៏ដុំចេះវាអត់អីទេព្រោះអីយើងគាត់នៅប្រឡាក់វាបន្តិចតួចឯងនៅចំអិននៅក្នុងឆ្នាំងទៀតណាដូច្នេះហើយកុំបារម្ភយើងបានប៉ុណ្ណាយើងយកប៉ុណ្ណឹងសិននៅគាត់ថាប្រឡាក់វាយកជាតិណាអូខេឥឡូវខ្ញុំគ្របវាសិនបន្ទាប់ពីបានប្រឡាក់សាច់របស់ខ្ញុំតែពិតវាលើសពី1ម៉ោងហើយតែខ្ញុំដាក់ក្នុងទូទឹកកកព្រោះអីខ្ញុំប្រឡាក់បានយូរហើយនេះគឺជាពងមាន់ដែលខ្ញុំបានបករួចរាល់អស់ហើយបកបដើណាលីញ៉ាំបដើឥឡូវនៅសល់ប៉ុណ្ណឹងពងខ្លះក៏បកបានល្អទៅហើយដល់ពេលពងខ្លះទៀតក៏វាកលិតទៅនេះអត់អីទេប្រើបានទាំងអស់ហ្នឹងអញ្ចឹងនៅក្នុងវគ្គនេះគឺជាវគ្គដ៏ងាយស្រួលបំផុតព្រោះអីយើងគ្រាន់តែដាក់ក្នុងឆ្នាំងហើយបិទចាំខ្ញុំបង្ហាញអ្នកទាំងអស់គ្នាថាគ្រឿងសន្សំបន្ថែមជាអ្វីខ្លះដែរឥឡូវហ្នឹងមុនដំបូងគឺយើងត្រូវដាក់សាច់ជាមួយនឹងទឹកដែលយើងបានប្រឡាក់ទុកមិញណាដាក់ចូលទៅក្នុងនឹងទាំងអស់រួចហើយក៏ដាក់ពងមាន់ទឹកចំនួន1កែវរួចហើយយើងក៏ប្រើទឹកដូងមិនចាំបាច់តម៉ាក់នេះណាទឹកដូងធម្មជាតិក៏បានចង់និយាយថាទឹកដូងចេញមកពីផ្លែស្រស់ណាឬក៏ទឹកដូងសូដាក៏បានចំនួនគឺ3ខាប់3កែវស្មើនឹង24អោនស៍មួយកំប៉ុងនេះវាមាន11អោនស៍ដូច្នេះហើយខ្ញុំប្រើ2វាស្មើនឹង22បន្តិចបន្តួចលើខ្វះអីបន្តិចបន្តួចមិនអីទេរួចហើយទឹកត្រី3ស្លាបព្រាបាយវាស្មើនឹង1/4 ខាប់ហើយយើងក៏កូរវា
ដើម្បីឲ្យគ្រឿងនឹងវាលិចទៅណាអូខេរួចរាល់ហើយអញ្ចឹងខ្ញុំនឹងបិទឆ្នាំងនេះចម្អិនវាហើយគ្រឿងផ្សំទាំងនេះគឺគ្រាន់តែជាឬថាចាប់ផ្ដើមទេបន្ទាប់មកយើងនឹងធ្វើការភ្លក់ហើយថែមថយតាមហ្នឹងណាបាត់កុំភ្លេចបិទចំបុយនេះរួចហើយខ្ញុំនឹងប្រើពេលលាចម្អិន10នាទីព្រោះអីខ្ញុំអត់ចង់ឲ្យវានៅលួយពេកទេព្រោះបើលួយវាពិបាកកែណាសាច់ហ្នឹងណាតែបើសិនជាវាមិនតាន់ផុយយើងអាចបន្ថែមភ្លើងឬក៏ចម្អិនវាតទៀតបានអញ្ចឹងនិយាយទៅគឺថាបើសិនជាវាផុយពេកពិបាកកែតែបើវាមិនតាន់ឆ្អិនឬក៏វាមិនតាន់ផុយយើងអាចកែបានអូខេឥឡូវខរបស់ខ្ញុំបានចម្អិនប្រើឆ្នាំង Instant Pot នេះអស់រយៈពេល10នាទីហើយរួចហើយក៏បានគេហៅថា release ខ្យល់គឺបង្ហើរខ្យល់តាមធម្មជាតិរបស់វាអស់11នាទីដែរអ្នកដែលប្រើឆ្នាំងនេះប្រហែលជាយល់ជាងពេលដែលខ្ញុំនិយាយបែបហ្នឹងគឺដល់ពេលឥឡូវយើងត្រូវបន្លែងខ្យល់ដែលថានៅសេសសល់រហូតតតែអាចពុយក្រហមហ្នឹងវាសកត់ទៅក្រោមបានយើងអាចបើកបានចំបុយក្រហមនោះក៏វាបានស្រុតចុះក្រោមហើយឥឡូវយើងអាចបើកបានហើយនេះណែមុខមាត់ខបន្ទាប់ពីនេះគឺយើងត្រូវធ្វើការភ្លក់ហើយរួចហើយថែមថយតាមនឹងឃើញទេពណ៌វាស្អាតហើយចាំមើលខ្ញុំឆែកមើលសាច់សិនឥឡូវហ្នឹងខ្ញុំភ្លក់រួចរាល់អស់ហើយថែមទាំងឲ្យប្អូនភ្លក់ទៀតហើយគេថាគ្រឿងផ្សំដែលខ្ញុំបានបង្ហាញតាំងពីដើមមកហ្នឹងគឺវាគ្រប់គ្រាន់ល្មមហើយខ្ញុំអត់ចាំបាច់ថែមថយទៀតទេអញ្ចឹងឥឡូវខនេះឆ្អិនណាគឺអាចដួសញ៉ាំបានហើយឥឡូវហ្នឹងខសាច់ជ្រូកជាមួយនឹងពងមាន់ក៏បានធ្វើរួចរាល់ហើយថ្ងៃនេះដែរគឺខ្ញុំញ៉ាំជាមួយនឹងជ្រក់ស្ពៃនេះដែលម៉ាក់ខ្ញុំគាត់ធ្វើឲ្យថ្ងៃមុនណាមកដល់ថ្ងៃហ្នឹងគឺវាជូរហើយជ្រក់ស្ពៃខ្ញុំញ៉ាំខ្ញុំចូលចិត្តលាយវាជាមួយគ្រឿងផ្សេងទៀតណាទោះបីវាមានរសជាតិជូរក៏ដោយក៏ប៉ុន្តែដូចយើងថែមគ្រឿងទៅក៏វាឆ្ងាញ់ខ្លាំងជាងនឹងទៅណាគឺមានដូចជាខ្ទឹមសម្ទេសស្ករសបន្តិចហើយនឹងច្របាច់ក្រូចឆ្មាទៀតរួចហើយយើងកូរវាឲ្យចូលគ្រឿងហើយចាំយើងដាក់ជ្រក់ស្ពៃដែលបានហាន់ទុកនឹងលាយចូលគ្នាបើអ្នកទាំងអស់គ្នាអត់ដែរសាកលោមើលឆ្ងាញ់ទេណាពេលលាយចឹងណាអរគុណចា៎ហើយយើងញ៉ាំខនេះជាមួយនឹងជ្រក់ស្ពៃឬក៏ជ្រក់បន្លែអីផ្សេងណាគឺវាជួយដូចថាកាត់ខ្លាញ់ឬក៏កាត់ភាពអីគេតឡន់ណាព្រោះចង្ការយើងប្រើសាច់ជ្រូកផ្នែកខ្លាញ់ច្រើនពេកឬក៏សាច់ជ្រូក3ជាន់អីវាមានជាតិខ្លាញ់ក្នុងមាត់ច្រើនចឹងហើយពេលណាយើងញ៉ាំជាមួយនឹងស្អីជូរចឹងឬក៏ជ្រក់គឺវាជួយឆ្ងាញ់មួយបែបមួយទៀតសូមអរគុណមិត្តភក្តិទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំកន្លងមកខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ឲ្យខ្ញុំបង្ហាញពីវិធីធ្វើម្ហូបផ្សេងទៀតនៅក្នុង Instant Pot គឺអាច comment ប្រាប់ខ្ញុំបានអូខេអរគុណហើយចាំជួបគ្នានៅវគ្គបន្តបាយបាយ
កំពុងតែលាយបាយទុកបញ្ចុកអ៊ីឡាយ I broke it apart. បញ្ចុកបាយម្ដងតើមានចម្រៀងគេនឹងកំដរបានញ៉ាំទៅបានរលូនចាំមើលបាយប៉ុណ្្នឹងអស់អត់អូណាលីឃើញអ៊ីឡាយញ៉ាំដែរនិយាយទៅអ៊ីឡាយចូលចិត្តញ៉ាំគឺញ៉ាំបានបញ្ចុកម្ហូបអីចឹងភាគច្រើនញ៉ាំហើយញ៉ាំច្រើនទៀតលើកដំបូងនេះអ៊ីឡាយញ៉ាំខអូបញ្ចុកអត់តន់អើយអូខេអស់លោកចឹងណាតែបញ្ចុកអត់តន់គេស្រែកយកចឹងហ្មងចាំមើលអស់ហើយណាធ្វើម៉េចcứ mập thôi nhở là Lily lái slide thôi nhở Yeah. mày On the hot this side on the ồ hot dog từng hàng thùng skip it alone, skip it alone, skip it in the darling, moo, skip on the dark, moo, skip on the dark, moo, skip on the dark, skip in the star, mama, ngàn như vậy lại đừng tập pi ở đó nè đã tự bắt nè That was it was snow. It was snow. bông món ông mới chùm hiên cái nè đi lại ơi Hey, what? Look what is it? It's going to snow right now. Then this. Nali cái cặp bông ở mơ video cái can đâu bị tui Yeah. And Jung Mo with the red shirt, but that was me. I was a baby. Cái Nali mới đi lấy có mơ đài iPadមួយនឹងគេមើលរូបគេកាលនៅពេលតូចឬក៏ការខ្ញុំថតអ៊ីឡាយកាលទូចសំកើតណា It's not nice to go this one. អីយ៉ាធំពេក Oh, you put something on my iPad. Oh, because I'm gonna put this on here. And because on the top more, on the top, Bobby, don't let him see me. Don't let him see me. Don't let him see me. Yep. Here. Mommy, look at Eli. មើលណាលីដាក់អ៊ីឡាយមើលនេះកូន Just taught him like that. And just feed him like that. Just taught him គួយ like ស្រួល that.
Eli ơi mở bong pẹ bầu oi ạ. Eli chùa à tập trái chứ nè. You're watching. That you like apply now the world know the world. Chật oi hơi nè. Sau phần này tiết oi hơi. Look at my feet. Mà mặt trong cõi nè. Trong cõi ấy. No. No. Hãy là Pokemon. Đi lại bằng mặt. Good job. Linh. Tên tế Linh người tràn. Please don't put too much more. Put too much ấy lại nhầm hỏi nở nà lý nhầm tần ó. Sro trong bố ạ. Bố nà lý đạo ấy ạ.